បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនេះជាវីដេអូរបស់ខ្ញុំធ្វើការនៅប្រទេសកូរ៉េបាទអញ្ចឹងវីដេអូនេះខ្ញុំធ្វើការថែម៉ោងនៅម៉ោង12បាទអញ្ចឹងអត់មានមនុស្សទេឆ្លៀតថតទុកជាអនុស្សាវរីយ៍អញ្ចឹងបាទវីដេអូនេះខ្ញុំថែម៉ោងតែ2នាក់ទេដោយសារតែការងារវាតិចដែរអញ្ចឹងអញ្ចឹងធ្វើ2នាក់ទេបាទកន្លែងរោងចក្រខ្ញុំនេះធ្វើជាលក្ខណៈប្រអប់ឬក៏ប្រតិទិនអីផ្សេងផ្សេងអញ្ចឹងណាអយើងទទួលធ្វើឲ្យគេគេយកទៅតម្លើងនៅរោងចក្រគេផ្សេងផ្សេងទៀតអញ្ចឹងបាទនេះជាក្រដាសធំធំយើងកាត់បំបែកឲ្យតូចតូចតាមខ្នាតអញ្ចឹងនេះកំពុងតែកាត់មួយថ្ងៃមួយថ្ងៃកន្លែងខ្ញុំហ្នឹងកាត់ច្រើនណាកាត់ជាបំណែកតូចតូចយកចេញទៅជាម៉ាស៊ីនផ្សេងផ្សេងយើងយកចែកចាយតាមម៉ាស៊ីនផ្សេងផ្សេងតាមផ្នែកអញ្ចឹងដើម្បីធ្វើជាដបសភៅអីអញ្ចឹងឬក៏ប្រអប់ឬក៏ជាអ្វីអ្វីដែលផ្សេងផ្សេងដែលគេកំងអញ្ចឹងបាទនេះខ្ញុំកំពុងតែកាត់យើងកាត់បែបហ្នឹងយើងយើងរុញវាយើងបោះវាកាត់ជាបំណែកម៉ាស៊ីននឹងមួយហើយម៉ាស៊ីនមួយទៀតកន្លែងការងារខ្ញុំនេះវារៀងធ្ងន់ហើយសំលេងអីថ្លង់អញ្ចឹងធ្ងន់សំលេងថ្លង់ហើយហុយអញ្ចឹងអ្នកល្មមល្មមអីរៀងពិបាកដែរតែដោយសារតែខ្ញុំចេះតែទ្រាំទៅខ្ជិលដូរការងារអញ្ចឹងចុះចេះតែធ្វើទៅវាសមអញ្ចឹងតែអ្នកសុខភាពរៀងខ្សោយអីធ្វើក៏មិនបានដែរវាលក្ខណៈធ្ងន់ហុយហើយសំលេងថ្លង់ឡើងហឹងរាល់ថ្ងៃខែនេះតិចតិចខ្លាំងហើយបាទតិចអញ្ចឹងយើងត្រូវតែពាក់អាវរងាបាទនៅក្នុងអាគារមែនតែតិចដោយសារតែយើងកន្លែងយើងហ្នឹងត្រូវបើកទ្វារចុះឡើងចុះឡើងអញ្ចឹងចំហាយតិចវាចូលរហូតហ្នឹងហើយវាដូចតែនៅខាងក្រៅដែរហ្នឹងបាទតិចចូលដល់ខែនេះហ៎ដល់ខែ4ខែ5អីចាប់ផ្ដើមរៀងថយតិចវាចូលលក្ខណៈចូលដល់ខែក្តៅតិចតិចអញ្ចឹងបាទហ្នឹងហើយស្រុកនេះមានខែត្រជាក់ខែក្តៅខែរងាខែស្លឹកឈើជ្រុះអីអញ្ចឹងបាទបងប្អូនអញ្ចឹងវាមានរដូវប្រែប្រួលតាមហ្នឹងអញ្ចឹងយើងថែសុខភាពទៅយើងធ្វើការអីកើតហើយស្រុកនេះប្រាក់ខែអីវាច្រើនច្រើនគួរសមសម្រាប់តែយើងអ្នកអត់នឹងច្រើនបំផុតហើយហ្នឹងហើយយើងនៅខ្មែរយើងរកមិនបានទេប្រាក់ខែពាន់ពាន់ណាអញ្ចឹងយើងមកដល់ស្រុកគេហើយមានតែខំប្រឹងប្រែងធ្វើការអីចឹងបាទហើយនឹងថែសុខភាពបាទតែឈឺហើយធ្វើការអត់កើតគឺអត់លុយហើយហ្នឹងនៅណាក៏ដូចនៅណាដែរអញ្ចឹងយើងមានតែថែសុខភាពហើយធ្វើការងារអីប្រយ័ត្នប្រយែងអញ្ចឹងកុំឲ្យមានគ្រោះថ្នាក់ដល់ដល់ខ្លួនចំពោះខ្ញុំមានបទពិសោធន៍ច្រើនធ្វើការនៅស្រុកគេនេះដោយសារតែខ្ញុំធ្លាប់ទៅធ្វើការនៅជប៉ុនអីខាងកសិកម្មខ្ញុំនៅធ្វើការនៅហាលវាលហាលត្រជាក់ទេបាទហាលក្តៅទេខ្ញុំអត់មានធ្វើការក្នុងម្លប់ទេអញ្ចឹងដូចយើងរស់នៅក្នុងទូទឹកកកអញ្ចឹងខែក្តៅក៏នៅក្រៅខែត្រជាក់ក៏នៅក្រៅខែភ្លៀងខែអីនិយាយទៅនៅក្រៅរហូតរៀងពិបាកពិបាកខ្លាំងសម្រាប់អ្នកអត់ធ្លាប់ពិបាកពិបាកទ្រាំដែរដោយសារតែខែត្រជាក់ត្រជាក់ខ្លាំងយើងពាក់អាវរងាអីក៏នៅតែរងាដែរព្រោះអាកាសធាតុត្រជាក់អញ្ចឹងអញ្ចឹងមានតែមានព្យាយាមតស៊ូអត់ធ្មត់តែប៉ុណ្ណឹងបើយើងមិនធ្វើវាអត់លុយបើយើងគ្មានជំរើសមានតែមានតែធ្វើហ្នឹងព្រោះយើងសំខាន់យើងចង់បានលុយវាគ្មានជំរើសជំរើសមួយបើយើងអត់ធ្វើមានត្រឡប់មកខ្មែរហ្នឹងកាលខ្ញុំទៅធ្វើការនៅជប៉ុននោះវាលក្ខណៈថាដូរការងារអីអត់បានទេតែយើងទៅធ្វើការខាងណាខាងហ្នឹងហើយរហូតដល់ចប់ឆ្នាំអាណត្តិ3ឆ្នាំហ្នឹងយើងចប់យើងមិនមកមកខ្មែរវិញអញ្ចឹងណាហើយនៅនៅជប៉ុនប្រាក់ខែវាមិនបានដូចនៅកូរ៉េទេប្រាក់ខែវាតិចជាងអញ្ចឹងបើប្រៀបមួយកូរ៉េបាទតែវាសម្រាប់យើងបើប្រៀបនៅខ្មែរយើងរកមិនបានអញ្ចឹងយើងនៅជប៉ុនវាល្អដែរបន្ទាប់ពីកូរ៉េតែបើយើងបានមកកូរ៉េក៏ហិតតែល្អហ្មងព្រោះយើងអាចមានប្រាក់ខែយើងអាចបានច្រើនយើងសំទៅ សម្រាប់បើកអាជីវកម្មឬក៏សម្រាប់ធ្វើអ្វីមួយមួយធ្វើអ្វីផ្សេងផ្សេងអញ្ចឹងណាសម្រាប់យើងចង់ធ្វើយើងសំទៅលុយឆាប់បានអញ្ចឹងយើងកុំចាយច្រើនពេកទៅចាយច្រើនពេកក៏វាអត់សូវសល់ដែរហើយបងប្អូនមួយចំនួនមកដល់ស្រុកគេហើយត្អូញថាអត់លុយក៏ពិតលុយយើងរកបានច្រើនណាស់សម្រាប់បងប្អូនមកដល់ស្រុកគេនេះយើងរកបានអញ្ចឹងយើងលុយអត់សល់ដោយសារអីដោយសារតែយើងទី1សងបំណុលគេបាទមានលុយហើយយើងធ្វើផ្ទះធ្វើផ្ទះមិនផ្ទះតូចទេផ្ទះធំធំហ្នឹងហើយទិញដីទិញឡានទិញតូបាទជួយជីវភាពគ្រួសារនៅស្រុកហ្នឹងហ្នឹងហើយសិតតែលុយដែលយើងរកបានអញ្ចឹងយើងកុំត្អូញថាអត់លុយក៏ពិតលុយយើងរកបានច្រើនគ្រាន់ថាយើងត្រូវទៅចំណាយលើអ្វីផ្សេងផ្សេងអញ្ចឹងណាហ្នឹងហើយអញ្ចឹងបងប្អូនយល់ខ្លួនឯងបាច់ខ្ញុំនិយាយប្រាប់ទេបាទខ្ញុំមកដល់កូរ៉េនេះ2ឆ្នាំជាងនេះមកពេចភ្នែកដូចលឿនដែរធ្វើការចុះធ្វើការឡើង2ឆ្នាំជាងតិចទៀតចប់អាណត្តិទៀតនិយាយទៅខ្ញុំដំណើរជីវិតខ្ញុំអត់មានកម្រងថាមកកូរ៉េអីនេះទៀតទេដោយសារតែនៅជប៉ុននោះវាយូរឆ្នាំដែរហើយគ្រាន់ថាដឹងស្រាប់ហើយទៅខ្មែរមិនដឹងជាធ្វើអីគ្មានមុខរបរក៏រៀនមកកូរ៉េមកជាវិថាវាសំណាងឬក៏មិនសំណាងរៀនមកប្រឡងមកជាប់បានមកទៀតមកហ្នឹងហើយហើយក៏បានមកធ្វើការបន្តទៀតនៅនេះទៅតែនៅនេះបានប្រាក់ខែច្រើនបាទបងប្អូនបើបានមកឲ្យមានកម្លាំងធ្វើការយើងរកលុយបានច្រើនណាបាទបាទវីដេអូមានតែប៉ុណ្្នឹងទេបាទបងប្អូនណាអរគុណច្រើនបាទសម្រាប់ការទស្សនាវីដេអូនេះដោយសារតែរវល់ការងារផងមិនសូវជាបានចេញវីដេអូទេបាទហ្នឹងហើយ bye bye អរគុណ។